បាទខ្ញុំបាទខោសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈបាទថ្ងៃនេះជាថ្ងៃច័ន្ទទី22កក្កដាឆ្នាំ2019ថ្ងៃនេះខ្ញុំសូមមានទស្សនៈអំពីសភាពការអន្តរជាតិនិងជាតិបាទដែលរឿងសំខាន់បំផុតគឺជារឿងអាយុជីវិតប្រទេសជាតិយើងជាពិសេសបញ្ហាប្រទេសចិនបាទដែលសារព័ត៌មានអាមេរិកកាំងបានសរសេរពីបញ្ហាចិនមានតាំងមូលដ្ឋានទ័ពឬក៏មានបំណងតាំងមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាយើងតើមានពិតដែរឬទេហើយតើសារព័ត៌មានអន្តរជាតិព្រមទាំងវិទ្យុអេស៊ីសេរីដែលបានផ្សាយថ្មីថ្មីនេះនឹងមានដូចគេផ្សាយនឹងមានដូចឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិកបានពោលហើយបើសិនជាលោកហ៊ុនសែននៅតែរឹងតឹងហើយនៅតែប្រកែកចោទថាគេមានគំនិតអាក្រក់នោះវាសនាប្រទេសកម្ពុជាយើងនឹងទៅជាយ៉ាងណាបងប្អូនចាំពិចារណាមើលខ្ញុំគ្រាន់តែសូមជម្រាបជូនបងប្អូនថានៅសហរដ្ឋអាមេរិកនៅពិភពលោកដែលកាន់ដែលជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យអំណាចសារព័ត៌មានខ្លាំងណាស់បងប្អូនអំណាចសារព័ត៌មានណាវាមានអំណាចនីតិបញ្ញត្តិនីតិប្រណិប័តអំណាចតុលាការនិងអំណាចសារព័ត៌មានដែលគេមិនចាប់អ្នកសារព័ត៌មានទេបងប្អូនបងប្អូនឃើញថ្មីថ្មីនេះមានការចាប់អ្នកសារព័ត៌មានដោយសារអ្នកសារព័ត៌មានទៅផ្សាយការពិតពីអំពើពុករលួយដូចជារឿងនៅកំពង់សោមសប្តាហ៍បងប្អូនឃើញទេលោកបណ្ឌិត ABC សានបន្ទឿនគាត់កំពុងតែយល់ច្រឡំចំពោះសង្គមមួយដែលជាសង្គមដេរឆានប៉ុន្តែគាត់បានឃើញពីភាពអយុត្តិធម៌ដែលដឹកនាំដោយប្រព័ន្ធបុគ្គលបាទព្រោះមេ PM មេប៉លីសមេទាហានទាំងអស់សុទ្ធតែជាមិត្តភ័ក្តិបងប្អូនរបស់មេធំធំបងប្អូនណាហើយខ្ញុំនឹងនិយាយរឿងវត្តមានរឿងចិនដែលកំពុងតែមានបញ្ហាជាច្រើនហើយខ្ញុំនឹងបង្ហាញរូបភាពហើយខ្ញុំចង់បង្ហាញប្រាប់បងប្អូនថាថ្មីថ្មីនេះដោយសារអំណាចលើបុគ្គលបងប្អូនអំណាចលើបុគ្គលនេះហើយដែលធ្វើឲ្យប្រទេសជាតិយើងនឹងមានគ្រោះថ្នាក់អន្តរាយដោយការទស្សវត្សឆ្នាំ1960ពេលដែលចិនចែកចូវជាមួយសម្ដេចស៊ីនុកាលនោះប្រទេសកម្ពុជាយើងអត់មានចម្ពាក់បំណុលចិនច្រើនដូចសពថ្ងៃទេបងប្អូនអញ្ចឹងសម្ដេចស៊ីនុបានប្រើមនោសញ្ចេតនាដើម្បីជួយចិននៅពេលនោះចិននៅទន់ខ្សោយណាស់ណាជាសង្គ្រាមត្រជាក់មួយដែលចិនពឹងពាក់ទៅលើយួនហើយនៅទៅលើប្រទេសកម្ពុជាយើងទើបចិនបាន lobby បានទំនាក់ទំនងជាមួយសម្ដេចស៊ីនុដែលដូចខ្ញុំតែងតែនិយាយអញ្ចឹងណាពួកកុម្មុយនីសគេមិនដែលស្រឡាញ់របបរាជានិយមទេប៉ុន្តែនៅទីបំផុតចិនបានតាក់ទងសម្ដេចស៊ីនុដើម្បីជួយយួនក្នុងការធ្វើសង្គ្រាមជាមួយនឹងអាមេរិកកាំងដោយកាលនោះយួនខាងជើងបានរំដោះភូមិភាគខាងត្បូងដែលទីបំផុតដោយសារយោគយល់ដល់ចិនសម្ដេចស៊ីនុបានអនុញ្ញាតឲ្យយួនជាកងតាំងតបនៅរហូតណាទីបំផុតយួនបានសងគុណខ្មែរយើងយ៉ាងម៉េចបងប្អូនវាបោះពុំក្រដាស់คล้ายคล้ายក្រដាស់500ដែលខ្ញុំតែងតែនិយាយកងតបយួននៅតាមចង្ការកស៊ូនៅខេត្តកំពង់ចាមនៅជុកហើយវាមានតំណាក់តំណងដើម្បីធ្វើផ្លូវលំហូជីមិញធ្វើសង្គ្រាមជាមួយអាមេរិកដែលកាលនោះប្រទេសកម្ពុជាយើងបានប្រកាសជាប្រទេសអព្យាក្រឹតឯករាជ្យតែទីបំផុតតើវិនិសកម្មកើតឡើងទេបងប្អូនមានក្រោយថ្ងៃ18មីនាឆ្នាំ1970លោកលន់ណុលដែលជាជំនិតរបស់សម្ដេចស៊ីនុបានធ្វើបដិវត្តតែសូមបងប្អូនកុំយល់ច្រឡំថាសៅសុខាហ៊ីងមិនហៀងជាមនុស្សដូចលោកលន់ណុលជាមនុស្សដែលឃើញគ្រោះថ្នាក់ចំពោះប្រទេសជាតិសូមបងប្អូនកុំយល់ច្រឡំជាពិសេសលោកបណ្ឌិត ABC សានបន្ទឿនកុំយល់ច្រឡំឲ្យសោះព្រោះប្រព័ន្ធ PM ណាប្រព័ន្ធប៉ូលីសនៅតាមខេត្តដែលសំខាន់សំខាន់ដែលជាកន្លែងខ្លាំងគឺសិតតបងប្អូនគេឃើញទេឥឡូវលោកសៅសខាបានប្រមានលោកបណ្ឌិត ABC សានបន្ទឿនហើយត្រូវដឹងត្រូវយល់ការពិតទៅអំណាច PM មិនអាចចាប់ជនស៊ីវិលបានទេមិនដឹងជាអស់លោកឧត្តមសេនីយ៍ទាំងអស់រៀនច្បាប់ណាទេដែលយក PM ទៅចាប់អ្នកកសែត
ពេលអឹមយកទៅចាប់ជនស៊ីវិលវាមិនដែលមានប៉ុន្តែដោយហ៊ុនសែនមិនទុកចិត្តលោកសောខេងអញ្ចឹងអំណាចប៉ូលីសនឹងពេលអឹមគេរើសគេប្រើប្រាស់សម្រាប់តែទប់ទល់អំណាចតែប៉ុណ្ណោះណាបងប្អូនឃើញស្រាប់ហើយណាចំពោះរឿងចិនសូមបងប្អូនស្ដាប់បទសុអាស៊ីសេរីបង្ហាញពីរឿងពិតមួយក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាសារព័ត៌មានទូរទស្សន៍នៅឯសហរដ្ឋអាមេរិកនៅប្រទេសសេរីគេមិនកាន់ជើងរដ្ឋាភិបាលទេគេតែងតែនិយាយរឿងពិតឥឡូវសូមបងប្អូនស្ដាប់វត្ថុមួយដែលតែងតែគ្រប់គ្រងនយោបាយដកអាក្រក់របស់ហ៊ុនសែនដូចតទៅសូមបងប្អូនស្ដាប់ការឆ្លើយតបនេះរបស់ក្រុមការពិជាតិកម្ពុជាបានធ្វើឡើងនៅក្នុងអង្គការសម្ដេចនៅតាមរដ្ឋាភិបាលកម្ពុជាប៉ុន្តែអញ្ចឹងជាថាប្រតិភពនៃការពិជាតិនៅពាក់ព័ន្ធទៅក្រុមគោលយ៉ាងស្ទើរសម្រាប់ប្រតិបត្តិការសន្តិភាពអង្គការសហប្រជាជាតិនាថ្ងៃទី22ខែកក្កដាឆ្នាំ2019សម្ដេចវិជ័យសេនាធិបតីអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពិជាតិបានប្រកាសថាកັບសរសៃបដិមានថាកម្ពុជាបានចុះហត្ថលេខាជាសម្ញ័តជាមួយចិនប្រាំមូលដ្ឋានយោធាទៅជាបដិមានប្រកាសដល់អក្រក់បំផុតប្រឆាំងជាមួយកម្ពុជាបាទបាទឥឡូវបងប្អូនគិតមើលបើអាមេរិកយកលេសដើម្បីធ្វើបាបប្រទេសកម្ពុជាគេមិនបាច់ធ្វើអញ្ចឹងទេបងប្អូនហើយបើសិនជាចិនមានគំនិតស្រឡាញ់ប្រទេសកម្ពុជាគួរតែធ្វើមូលដ្ឋានតបនៅឯកែបបងប្អូននៅជិតកោះត្រល់មិនមែនធ្វើនៅរៀមទេហើយមិនមែនធ្វើនៅកោះកុងទេព្រោះជាតំបន់យុទ្ធសាស្ត្របងប្អូនគិតមើលសម្ដេចសេនាបច្ចេកទីបាញ់ពីដើមជាស្អីក្រំតាជាសៀមក្រហមណាមួយក្រុមណាសៀមកុម្មុយនីមួយក្រុមជនជាតិភាគតិចដែលធ្វើបដិវត្តណាដែលប្រឆាំងនឹងរដ្ឋាភិបាលសម្ដេចសេនុកាលនោះតាមការចាក់ចុចរបស់យួនយឹកមិញនិងសៀមក្រហមឥឡូវបានខ្លាយជាសម្ដេចទីបាញ់សេនាបច្ចេកតាគួរឈឺចាប់ទេបងប្អូនណាហើយអ្វីដែលអស់លោកធ្វើកុំច្រឡំស្មានគេមិនដឹងគេមិនមានគំនិតធ្វើបាបប្រទេសកម្ពុជាឬក៏លៀបពណ៌ប្រទេសកម្ពុជាដើម្បីដាក់ទណ្ឌកម្មនោះទេណារឿងមូលដ្ឋានចិនដែលតាំងនៅប្រទេសកម្ពុជាជាពិសេសនៅកោះកុងនៅរៀមគឺជាចំណុចយុទ្ធសាស្ត្រមួយដែលកាលពីឆ្នាំទសវត្សឆ្នាំ1960ខ្ញុំតែងតែនិយាយចិននៅខ្សោយមិនមែនជាមហាអំណាចទេហើយកាលនោះសម្ដេចសេនុអត់បានជំពាក់ណាលុយចិនទេបើជំពាក់ក៏ជំពាក់ក្នុងន័យដើម្បីស្ថាបនាប្រទេសជាតិដែរតែឥឡូវនេះរដ្ឋាភិបាលហ៊ុនសែនជំពាក់លុយចិនរាប់រយលានដុល្លារហើយចិនបានក្លាយជាមហាអំណាចអញ្ចឹងយុទ្ធសាស្ត្រដែលអន្តរជាតិគេមើលឃើញណាគេមើលឃើញថាចិនមិនមានបំណងល្អទេបើចិនមានបំណងល្អចិនគួរតែធ្វើមូលដ្ឋានសឹកនៅកែបបងប្អូននៅជិតកោះត្រល់ដើម្បីសម្លឹងមើលតាតាកោះដែលចម្ងាយ20គីឡូម៉ែត្រពីខេត្តកែបក្រុងកែបនោះជារបស់អ្នកណាតើអាកាសយានដ្ឋានតើមូលដ្ឋានកងទ័ពឬក៏មូលដ្ឋានកំពង់ផែធ្វើដើម្បីអ្វីដឹកស្អីយើងគ្រាន់តែមានកំពង់ផែកំពង់សោមព្រះសៀមនោះមួយវាគ្រប់គ្រាន់ហើយប៉ុន្តែដោយតំបន់នោះជាតំបន់យុទ្ធសាស្ត្រណាដោយតំបន់នោះគឺជាតំបន់ដែលមានទឹកជ្រៅអាចនាវាចម្បាំងចូលដែលសហរដ្ឋអាមេរិកក្តីអ្នកសារព័ត៌មាននៅប្រទេសសេរីក្តីគេបានមើលឃើញហើយសួរថាតើបើអស់លោកប្រកែកបាទអាមេរិកកាំងឬក៏គេមានគំនិតអាក្រក់តើគេចាំបាច់និយាយអាក្រក់ចឹងទៅអីណាបងប្អូនគិតមើលរឿងដែលចិនដំឡើងឬក៏ស្ថាបនាបន្ទាយឬក៏មូលដ្ឋានរបៀបជាអភិវឌ្ឍនៅក្នុងនៃអាកាសយានដ្ឋានក្នុងនៃកំពង់ផែក៏ដោយគឺសុទ្ធតែយុទ្ធសាស្ត្រទាំងអស់ដែលជាការមួយមានគ្រោះថ្នាក់ធ្ងន់ណាស់រូចិនឥឡូវនេះខ្លាចជាមហាអំណាចចិនកំពុងតែមានគំនុំខឹងនឹងអាមេរិកនឹងសង្គ្រាមពាណិជ្ជកម្មកំពុងខឹងអាមេរិក
ក្នុងការលក់អាវុធទៅឲ្យចិនតៃវ៉ាន់និងបងប្អូនចិននៅហុងកុងកំពុងតែរើបម្រាស់ណាអញ្ចឹងចិនមិនអាចប្រឡែងខ្មែរយើងបានទេតើអស់លោកឧត្តមសេនីយ៍ទាំងអស់ដែលមានឈាមជាខ្មែរណាដែលមានបេះដូងជាខ្មែរគិតឃើញទេគ្រោះថ្នាក់ទេនៅពេលដែលណាផ្ទះមួយតំបន់មួយដែលជាតំបន់សុខសន្តិភាពដែលជាតំបន់ពាណិជ្ជកម្មដែលជាតំបន់នៃប្រទេសសេរីប៉ុន្តែខ្មែរយើងឲ្យបានឲ្យចិនកុម្មុយនីសចូលមកតាំងនៅតើនឹងមានគ្រោះថ្នាក់ដល់ប្រទេសគេទេតើគេឲ្យប្រទេសកម្ពុជាយើងបានសុខទេណាឥឡូវបងប្អូនពិចារណាទៅខ្ញុំសូមបង្ហាញរូបគ្រាបភាពខ្លះដែលចិនបានប្រើ assimilate បាទដែលខ្ញុំបាននិយាយ assimilate ដើម្បីប្រើប្រព័ន្ធមួយបាញ់រំលងពីកោះកុងទៅឯកោះហ្គោមដែលអស់លោកឧត្តមសេនីយ៍ខ្លះអត់ដឹងទេបងប្អូនឧត្តមសេនីយ៍ខ្ញុំមិនមែនមើងងាយទេដូចជាឧត្តមសេនីយ៍ទាបាញ់ដែលជារដ្ឋមន្ត្រីគាត់ដឹងទេខ្ញុំបង្ហាញបងប្អូនខ្ញុំបង្ហាញឲ្យឃើញបាទសូមបងប្អូនចាំមើលហើយសារព័ត៌មាននៅឯបរទេសនៅអាមេរិកគេមិននិយាយដូចសារដូចទូរទស្សន៍អេហ្វ្រេសញូវអញ្ចឹងទេនេះហើយដែលនាំឲ្យអ្នកដឹកនាំគ្រោះថ្នាក់នេះហើយដែលនាំឲ្យប្រទេសកម្ពុជាយើងមានសង្គ្រាមក្រោយថ្ងៃ18មីនាឆ្នាំ1970ដោយសារសម្ដេចស៊ីនុណាមានកំហុសដោយសុកចិត្តជួយយួនតាមរយៈចិនការពិតចិនវាល្មមល្មមទេប៉ុន្តែយួនវាចាំចំណេញរហូតដល់ឥឡូវអញ្ចឹងបងប្អូនចាំមើលទៅណាចាំមើលយួនសប្តាហ៍ថ្ងៃមិនមែនមិនដឹងថាលោកហ៊ុនសែនកំពុងតែចូលចិនដើម្បីការពារអំណាចនៅការពារខ្មែរទេប៉ុន្តែយួនវាឆ្លាតណាស់បងប្អូនវាមិនមែនភ្លើទេយួនវាចាំស៊ីឡាចាំយកចំណេញរឿងនេះឥឡូវសូមបងប្អូនមើលពីឯកសារខ្លះដើម្បីឲ្យដឹងថាតើហេតុអ្វីបានជាសារព័ត៌មានសហរដ្ឋអាមេរិកសរសេរពីរឿងកងទ័ពចិនកំពុងតែតាំងមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាដែលជាគ្រោះថ្នាក់មួយទៅអនាគតហើយប្រទេសកម្ពុជាយើងនឹងមិនបានសុខទេណាអាមេរិកប្រទេសសេរីទាំងអស់គេមិនឲ្យយើងធ្វើបានដូច្នេះទេសូមបងប្អូនជ្រាបបាទខ្ញុំកំពុងតែរករូបភាពមួយបាទបង្ហាញបងប្អូនឲ្យយល់ខ្ញុំមិនដឹងជាលោកទាបាញ់គាត់ចេះណាមើលរបៀបនេះសូមបងប្អូនមើលនេះជាផ្កាយរណបអន្តរជាតិផ្កាយរណបដែលគេថតឃើញណាបើលោកទាបាញ់មិនចេះមើលសុំសួរកូនចៅរបស់លោកទៅប៉ុន្តែកូនចៅរបស់លោកបែបប្រហែលមិននិយាយមិនហ៊ានប្រាប់និយាយការពិតទេបាទសូមបងប្អូនមើលនេះគម្រោងរបស់ចិនដែលធ្វើនៅរៀមបងប្អូនមើលទៅដូចជាអភិវឌ្ឍតែតាមពិតជាចំណុចយុទ្ធសាស្ត្រមួយដែលចិននឹងប្រើប្រាស់ទៅអនាគតដែលនឹងនាំឲ្យប្រទេសកម្ពុជាយើងមានគ្រោះថ្នាក់អស់លោកប្រកែកយ៉ាងណាក៏ដោយមិនអាចប្រកែកបានទេនៅពេលដែលលោកមានអំណាចណាលោកប្រកែកប៉ុន្តែបន្តិចទៀតនេះជារឿងដែលតាក់ទងដល់សន្តិសុខអន្តរជាតិសន្តិសុខតំបន់អាស៊ានតែខ្ញុំតែងតែនិយាយហើយអាមេរិកកាំងគេចំណាយលុយរាប់រយលានដុល្លារនោះដើម្បីទប់នៅមជ្ឈមបូព៌ាទប់នៅសេរីណាទប់គ្រប់ទាំងអស់ឥឡូវវាចន្លោះនៅប្រទេសកម្ពុជាយើងមួយគេគាត់តែប្រាប់គេមិនទាន់ព្រមានគេមិនទាន់ធ្វើអ្វីទេអ្នកសូមបងប្អូនមើលនេះរូបភាពនេះដែលមានតែអ្នកជំនាញខាងកងទ័ពទេគេដែលគេដឹងចិនបានប្រើ assimilate ណាប្រព័ន្ធមួយដើម្បីបាញ់រំលងពីកោះកុងរំលងប្រទេសជប៉ុនរំលងប្រទេសហ្វីលីពីនទៅកោះហ្គោមបាទភ្នាក់ងារស៊ើបអង្កេតអ្នកបច្ចេកទេសអ្នកឯកទេសកងទ័ពអាមេរិកគេដឹងហើយកាសែតឬក៏ទូរទស្សន៍អាមេរិកកាំងមុននឹងគេសរសេរគេស្រាវជ្រាវដឹងច្បាស់ណាស់គេមិនមែនសរសេរឬក៏គេមិនមែនផ្សាយ
ដើម្បីបិទបាំងហើយចោទថាគេនឹងមានគំនិតអាក្រក់ទេណាសូមបងប្អូនមើលនេះរូបភាពនេះបាទនេះជាគម្រោងចិនដែលអភិវឌ្ឍតែនៅក្នុងការអភិវឌ្ឍមានមូលដ្ឋានដែលសហរដ្ឋអាមេរិកដែលប្រទេសសេរីបន្តិចទៀតតំបន់អាស៊ានគេនឹងផ្សាយហើយទោះបីអស់លោកបកកាយយ៉ាងណាក៏ដោយណាអស់លោកបកកាយយ៉ាងណាក៏ដោយអស់លោកមិនអាចរួចខ្លួនបានទេណាបងប្អូនស្ដាប់ទៅវិទ្យុអាស៊ីសេរីបានផ្សាយរួចហើយពីរឿងបញ្ហាដោយសារព័ត៌មានអាមេរិកបានផ្សាយហើយវាឈឺក្បាលដល់អង្គការចារកម្មអាមេរិកយោដល់ឧបការីរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកយោដែលលោកហ៊ុនម៉ាណែតខ្លួនឯងធ្លាប់មករៀននៅ West Point អស់លោកគួរតែពិនិត្យរឿងនេះណាប៉ុន្តែនេះជាការធ្វើនយោបាយអន្តរជាតិមួយនៃលោកហ៊ុនសែននៃរដ្ឋាភិបាលហ៊ុនសែននៃក្រសួងការពារជាតិហ៊ុនសែនដែលកំពុងមានអំណាចលោកអាចនិយាយការពារបានប៉ុន្តែបន្តិចទៀតណាគេមិននិយាយទេបន្តិចទៀតគេនឹងធ្វើសកម្មភាពហើយកុំអាងថាប្រទេសរបស់លោកធ្វើអ្វីបានតាមចិត្តប៉ុន្តែបើលោកអាចកំទេចគណៈបកប្រឆាំងអាចកំទេចអ្នកស្នេហាជាតិអាចសម្លាប់ទាហានរោចរបស់ខអាចសម្លាប់ណាបោកប្រាស់មេអ្នកដឹកនាំសន្តិភាពខ្លះបានប៉ុន្តែជាមួយអាមេរិកកាំងជាមួយអន្តរជាតិវាតាក់ទងដល់តំបន់សន្តិសុខនៃអាស៊ីប៉ាស៊ីហ្វិកណាដែលគេមិននឹងស្ងៀមទេណាបើលោកមិនជឿខ្ញុំចាំមើលទៅណាឥឡូវលោកមានអំណាចលោកឆ្លើយណាកសែតរបស់លោកលោកឆ្លើយថាអានឹងគឺជាការលៀបពណ៌គឺជាការមូលបង្កាច់មិនអញ្ចឹងទេគេមិនបាច់លៀបពណ៌មិនបាច់មូលបង្កាច់ទេណាប៉ុន្តែបន្តិចទៀតគេនឹងធ្វើហើយអញ្ចឹងប្រទេសកម្ពុជាយើងនឹងមិនបានសុខទេបងប្អូនចាំស្ដាប់សម្ដីខ្ញុំទៅណាឥឡូវរឿងមួយទៀតអូនណាសេងរតនាគាត់សាច់បាទនេះបាទគាត់មិញផ្ញើមកខ្ញុំណែណែស្អីអាខោនរបស់ខាន់ចាន់សុផលថាមែនកុំចេះតែហ៊ានកាត់ព័ត៌មានផ្ដេសផ្ដាសឥឡូវនៅនាយកដ្ឋានក្រសួងមហាផ្ទៃបានស្រាវជ្រាវធ្វើការចាប់ខ្លួនបានហើយដែលសរសេរចោទលោកឧត្តមសេនីយ៍ហ៊ីងមនៀងកំពុងត្រៀមចាំសំនាងស៊ីនៅប្រទេសថៃបើស្រឡាញ់ស្ងួនឲ្យស្ងួនចំណៃឃើញទេខណ្ឌចាន់សុផលជាណាបងប្អូនជាវរៈសនីតោនៃកងទ័ពមានខួរក្បាលយ៉ាងម៉េចណាបងប្អូនមើលមើលនេះសេងរដ្ឋាច្រឡំណាបាត់បានដាក់ការពិតបងប្អូនរតនាក៏នៅអាមេរិកទេអញ្ចឹងដើម្បីយកចិត្តហ៊ុនសែនយកចិត្តរដ្ឋាភិបាលហ៊ុនសែនទៅចាប់មនុស្សប្រទេសផ្ដាស់បងប្អូននេះរូបភាពអូនសេងរដ្ឋានេះគាត់នៅអាមេរិកតើឥឡូវហ្នឹងពួកហ្នឹងច្រឡំស្មានថាទៅជាសេងរដ្ឋាទៅវិញណាការពិតគឺអូនសេងរតនាណាគេយករូបភាពនេះបាទដាក់ថាប៉ូលីសថៃបានចាប់ឈ្មោះសេងរដ្ឋាឃើញទេទៅចាប់មនុស្សប្រទេសផ្ដាស់ធ្វើតាមតនឹកឃើញបងប្អូនណាហើយខ្ញុំសូមជម្រាបដល់លោកបណ្ឌិត ABC សានបន្ទឿនកុំចេះតែហ៊ានកុំយល់ច្រឡំឲ្យសោះគាត់ថាការប្រើប្រាស់ PM ទៅចាប់អ្នកកសែងវាខុសបាត់ទៅហើយប៉ុន្តែពួកទាំងនោះសុទ្ធតែជាអតីតពួកកុម្មុយនីណាសៅសុខាជាយុវជនកុម្មុយនីដែលបានពាក់ផ្កាយ4ដោយសារបំរើហ៊ុនសែនអញ្ចឹងគេមិនដឹងច្បាប់អីទេ PM នៅកោះកុងពេលអំនៅកំពុងសោមសុទ្ធតែគ្នាគេទេណាអំពើពុករួយពីពេញបងប្អូនអញ្ចឹងមានតែពេលវេលាទាំងអ្នកនិយមហ៊ុនសែនក៏ដោយបន្តិចទៀតដល់វិញខ្លួនឯងហើយបាទបន្តិចទៀតដល់វិញខ្លួនឯងហើយអំពើអយុធធកើតមានហើយកាលមុនថាបកប្រឆាំងឥឡូវកំទេចបកប្រឆាំងណាឥឡូវវាដល់គណៈបកប្រជាជនណាដែលមិនខ្វាក់ភ្នែកដែលមិនថ្លឹងណាដូច្នេះតាមគំនិតរបស់ខ្ញុំបើលោកហ៊ុនសែននៅតែចូលចិនលោកហ៊ុនសែននៅតែមិនស្ដាប់សហរដ្ឋអាមេរិកឬក៏មិនស្ដាប់ការថ្លែងការព័ត៌មានអំពីគំនិតចិនពេលនោះប្រទេសកម្ពុជាយើងនឹងមានគ្រោះថ្នាក់ធ្ងន់ណាស់ហើយយួរនឹងចាំចំណេញបងប្អូនជួនកាលវាបង្កើតមកក្រុមមួយ
ដើម្បីឲ្យយើងរុញសម្រាប់ហ៊ុនសែនឬក៏រុញទម្លាក់របបហ៊ុនសែនទៅពេលនោះវាជ្រងព្រោះនយោបាយយួននយោបាយប្រទេសកម្ពុជាយើងនៅក្នុងកណ្ដាប់ដៃយួនបងប្អូនយួនជំនាញការយួនប្រជាជនយួនសមាគមយួនកំពុងតែចាំមើលដើម្បីធ្វើយ៉ាងណាឲ្យខ្មែរសម្រាប់ខ្មែរធ្វើយ៉ាងណាឲ្យហ៊ុនសែនវល់វល់ណាដោយសារឥឡូវហ៊ុនសែនឈឺជាតម្ងន់បច្ចៈបណ្ឌិតឲ្យសម្រាកអញ្ចឹងទាំងប្រពន្ធរបស់ហ៊ុនសែនកំពុងតែខ្វាយខ្វល់ជាពិសេសយួនបងប្អូនប៉ុន្តែប្រយ័ត្នយួននឹងប្រើប្រាស់ខ្មែរមួយក្រុមដែលមិនយល់នយោបាយអ្វីមួយទុកជាមួយហ៊ុនសែនពេលនោះវារំលាយហ៊ុនសែនវារំលាយពួកទាំងនោះតាមរយៈឲ្យខ្មែរឆ្លោះគ្នាណាដូចខ្ញុំតែងតែនិយាយហើយខ្ញុំហ៊ានសន្និដ្ឋានបើលោកហ៊ុនសែននៅតែមិនស្ដាប់បើកទ្វារចំហឲ្យចិនចូលប្រទេសកម្ពុជាយើងតាមរយៈការអភិវឌ្ឍពេលនោះហើយយើងមានគ្រោះថ្នាក់ណាស់ការជំនន់សម្ដេចស៊ីនុមិនបានជពាក់លុយចិនរាប់រយលានដុល្លារទេប្រទេសកម្ពុជាយើងជួបសង្គ្រាមជួបវិនាសកម្មជំនន់ប៉ុលពតឥឡូវនេះរដ្ឋាភិបាលហ៊ុនសែនជពាក់លុយចិនរាប់រយលានដុល្លារអញ្ចឹងវាមកតាំងកំពង់ផែវាមកសង់ទីក្រុងដើម្បីអ្នកណាតើប្រជាជនខ្មែរយើងហ៊ានចូលទៅចិត្តទេបងប្អូនឃើញទេគ្រាន់តែប្រហែលថ្ងៃមុននោះជនជាតិចិនធ្វើនៅវាមានលុយវាទិញដីវាដាក់បារះបងប្អូនខ្មែរយើងខឹងនាំគ្នារុញចេញចាប់គ្នាដាក់គុកឥឡូវរឿងដីធ្លី PM ប៉លិសទាហានភាកច្រើន PM សុទ្ធតែជាមនុស្សរបស់គេកលែងខ្លាញ់ក្រុងប្រសិទ្ធនោះគឺកលែងខ្លាញ់អញ្ចឹងអាមេ PM អាមេប៉លិសខ្លះសុទ្ធតែជាចំណិតរបស់មេបញ្ជាការថ្នាក់លើនោះសុទ្ធតែជាកូនខ្លាដែលវាទៅខំគោរបស់ប្រជាជនយើងទៅប្រាប់មេវាមេវាខ្លាហ្នឹងដូចខ្ញុំនិយាយចឹងកូនខ្លាទៅស៊ីគោរបស់យើងយើងស្រែកទៅប្តឹងមេខ្លាអត់អំពើទេកុំចេះតែហ៊ានត្រូវយល់លោកបណ្ឌិត ABC សាមន្ទឿនមើលឥឡូវនេះសៅសខាគម្រាមហើយគេមិនគិតពីសច្ចធម៌គេមិនគិតពីច្បាប់ទេបើអ្នកនោះដឹងច្បាប់មិនមែនបញ្ជាឲ្យ PM ទៅចាប់ជនសិវិលចាប់អ្នកកសែតទេមិនបាច់ឆ្ងល់ទេណាហេតុអ្វីបានជាហ៊ុនសែនបង្កើត PM ព្រោះមិនទុកចិត្តលោកសខេងមិនទុកចិត្តពូប៉លីសបង្កើត PM ដើម្បីទប់គ្នាត្រូវយល់មិនមែនដើម្បីសន្តិសុខដើម្បីជាតិទេគឺដើម្បីទប់ទល់គ្នាបងប្អូនត្រូវយល់ណាគេមិនដែរយក PM ទៅចាប់ជនសិវិលទេនៅប្រទេសណាក៏ដោយសូម្បីតែកុម្មុយនីសជាពិសេសប្រទេសសេរីគេមិនបានយក PM ទៅចាប់ជនសិវិលទេវាខកបាត់ទៅហើយហេតុអ្វីបានជាប្រទេសយើងមានសុខសន្តិភាពមិនពង្រីកកម្លាំង PM អាមិនពង្រីកកម្លាំងប៉ូលីសឲ្យខ្លាំងហើយ PM គ្រាន់តែបង្កើតល្មមដើម្បីមើលទៅហ៊ានជាពិសេសពេលដែលសុខយើងអសន្តិសុខឬមានសង្គ្រាមបានគេបង្ហាញកម្លាំង PM សុខយើងសន្តិភាពបែបនេះគេមិនយក PM ទៅចាប់ជនស៊ីវិលទេអញ្ចឹងបងប្អូនខ្មែរនៅក្នុងគណៈបកប្រជាជនដែលមានគណិតជាតិត្រូវយល់ឥឡូវនេះលោកហ៊ុនសែនរបបហ៊ុនសែនប៉ូលីសហ៊ុនសែនទាហានហ៊ុនសែន PM ហ៊ុនសែនចាប់ធ្វើបាបមន្ត្រីក្នុងគណៈបកប្រឆាំងក្នុងគណៈបកសង្គ្រោះជាតិបន្តិចទៀតដល់វេនអស់លោកហើយណាចាំតែមើលទៅហើយបន្តិចទៀតសហរដ្ឋអាមេរិកនិងប្រទេសដែលខ្ញុំតែងតែនិយាយប្រទេសថៃប្រទេសហ្វីលីពីនប្រទេសកូរ៉េខាងត្បូងឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនលក្ខណៈសុទ្ធតែជាសម្ព័ន្ធមិត្តរបស់អាមេរិកគេសេពគប់គេចង់មិត្តជាមួយអាមេរិកប្រទេសគេជឿនលឿនណាបងប្អូនមើលប្រទេសគេជឿនលឿនហើយខ្មែរយើងហ៎ចិនវាយកអារិទ្ធក្រោះយកកប៉ាល់យកគ្រឿងសម្ភារៈចំបាំងអាម៉ូដែលចាស់អង់គ្លេសហៅថា late model យកមកឲ្យយើងហើយយើងមិនដឹងអីឃើញថ្មីចេះបើកទៅណាតាមពិតចិនវាមានកម្រិតអាក្រក់ណាវាដឹងថាខ្មែរយើងមិនមានលុយអ្វីទិញអាវុធទេមានតែរ៉ែអញ្ចឹងវាត្រូវធ្វើកំពង់ផែវាត្រូវធ្វើអាកាសយានដ្ឋានដើម្បីដឹករ៉ែដែលវារកឃើញតាំងពីចំនួនប៉ុលពតម៉េចិននេះហើយដែលមានតំណែងតំណងក្នុងការបល័យពូជសាសន៍ខ្មែរយួននេះហើយដែលបានចំណេញអំពីនយោបាយរបស់ចិនណាបងប្អូនចាំមើលទៅតើខ្ញុំនិយាយខុសឬត្រូវថ្ងៃនេះជាថ្ងៃ22កក្កដាឆ្នាំ2019
បើលោកហ៊ុនសែនបើលោកទៀបាញ់នៅតែប្រកែកគេមិនអោយលោកសុកទេលោកកុំច្រឡំស្មានថាមានកំភ្លើងស្មានថាមានអាវុធសរលេតមកដែរអាថ្មីតែចំនួនចាស់ហ្នឹងទុកជាមួយគេបានទេណាហើយរឿងរ៉ាវទាំងប្រមាណនឹងត្រូវចោលហើយអំពើពុករលួយការលក់ជាតិការបំផ្លាញជាតិលក់រ៉ែលក់ប្រេងឈើការរំលោភសិទ្ធិមនុស្សការធ្វើបាបប្រជាជននេះហើយដែលនាំឲ្យប្រជាជនក្តៅងំដូចភ្នំភ្លើងថ្ងៃណាមួយវានឹងផ្ទុះហើយណាវានឹងផ្ទុះហើយមនុស្សអាក្រក់ទាំងឡាយនឹងត្រូវរលាកភ្នំភ្លើងនៃបដិវត្តប្រជាជនថ្ងៃណាមួយមិនខានទេខ្ញុំនិយាយនេះមិនមែនបានន័យថាខ្ញុំស្អប់របបហ៊ុនសែនខ្ញុំនិយាយមូលបង្កាច់ទេតែខ្ញុំមើលឃើញទៅអនាគតខ្មែរយើងអត់បានសុខទេសូមជម្រាបគេមិនអោយយើងធ្វើយើងបានទេហើយយួនវាចាំងចំណេញណាវាចាំងចំណេញរហូតដូចខ្ញុំនិយាយចឹងបើចិនពិតជាស្រឡាញ់ប្រទេសខ្មែរយើងជួយខ្មែរយើងណាលោកហ៊ុនសែនចង់ជួយចិនហ្នឹងដើម្បីទប់ជាមួយយួនតែយួនវាដឹងច្បាស់ហេតុអីក៏មិនអោយអស់លោកមន្ត្រីខ្លះទៅមើលម្ដុំខេតកែតធ្វើមូលដ្ឋានមួយធំនៅហ្នឹងទៅដើម្បីទប់មកកុំអោយទូកនេសាទយួនដើម្បីកុំអោយម៉ារីនយួនវាមកពីកោះត្រល់ចូលកែបហ៎មិនក៏មិនអោយចិនធ្វើនៅហ្នឹងទៅបើថាកោះកុងវាទឹកជ្រៅធ្វើចោះប៉ុន្តែវាធ្វើអីគឺដើម្បីដឹករ៉ែខ្មែរយើងហ្នឹងឥឡូវវាកំពុងដឹកអស់លោកណាហ៊ានគាត់ណាដុកទ័រ ABC សាមបន្ទឿននិយាយអំពីរឿងអយុធធម៌ដែលឧត្តមសេនីយ៍កូនចៅរបស់សៅសុខាបានប្រព្រឹត្តនោះសៅសុខាបានព្រមានបាត់ទៅហើយណាអស់លោកឥឡូវមិនតន់ដល់វេនអស់លោកទេតិចទៀតដល់វេនហើយពួករបបហ៊ុនសែនពុករលួយអស់លោកមិនខ្វាក់អស់លោកមិនថ្លង់អស់លោកនឹងមើលឃើញពេលដែលអស់លោកមើលឃើញគេនឹងចាប់អស់លោកដាក់គុកហើយព្រោះប្រព័ន្ធជាប្រព័ន្ធបុគ្គលដូចខ្ញុំនិយាយចឹង PM នៅខេត្តណាដែលខ្លាំងខ្លាញ់សុទ្ធតែគ្នាគេទាំងអស់ជាពិសេសក្រុមកំពង់សោមហើយវាតាក់ទងនឹងរឿងចិនអ្នកណាជាពាក់បំណុលចិនគឺហ៊ុនសែនហ៊ុនសែនជាពាក់បំណុលចិនចិនវាមានគំនិតមួយណាសំបីតែសម័យសម័យសម្ដេចស៊ីនុវាមានគំនិតណាប៉ុន្តែកាលនោះចិនមិនមែនជាមហាអំណាចទេជាប្រទេសកុម្មុយនីសក្រីក្រឥឡូវនេះចិនជាមហាអំណាចវាមិនប្រឡែងវាមិនអោយខ្មែរយើងរួចខ្លួនទេព្រោះវាដឹងថាហ៊ុនសែនជាមនុស្សស្រឡាញ់អំណាចមេបញ្ជាការ PM ប៉ូលីសយោធារបស់ហ៊ុនសែនសុទ្ធតែបម្រើហ៊ុនសែនសុទ្ធតែជាមិត្តភក្តិរបស់ហ៊ុនសែនអញ្ចឹងប្រព័ន្ធនេះជាប្រព័ន្ធពុករលួយបុគ្គលនិយមប្រជាជនតែខ្ញុំជឿជាក់ថាប្រជាជនខ្មែរយើងថ្ងៃក្រោយប្រកាសជាមិនអាចទ្រាំបានទេហើយអន្តរជាតិហើយមហាអំណាចអាមេរិកកាំងក៏គេមិនអត់អោនដែរឥឡូវគេគ្រាន់តែនិយាយទេបាទប៉ុន្តែគេមិនបាច់ធ្វើទេបងប្អូនគេឲ្យតែប្រទេសថៃឲ្យហ្វីលីពីនឬក៏បង្កើតអ្វីមួយជួយចលនាខ្មែរណាមួយគេធ្វើបានបាត់ហើយតែយើងមិនចង់បានបែបនេះទេយើងអត់ចង់បានប៉ុន្តែលោកហ៊ុនសែនកំពុងតែនាំទុកមកដល់ខ្លួនហើយកំពុងតែអោបក្របបែកពន្យឺតតែថ្ងៃណាមួយវានឹងផ្ទុះចិនវាយកក្របបែកឲ្យហ៊ុនសែនអោបតែហ៊ុនសែនថាហ្នឹងមិនមែនក្របបែកទេអាហ្នឹងគឺជាពេជ្រគឺជាដុំមាសតែចិនមិនមែនជាដុំមាសដុំពេជ្រទេចិនគឺជាក្របបែកពន្យឺតដែលនឹងផ្ទុះថ្ងៃណាមួយបាទខ្ញុំគាត់នឹងជម្រាបខ្ញុំមិនមានគណិតអ្វីប្រឆាំងនឹងជាតិសាសន៍ខ្មែរគ្នាឯងទេតែអ្នកដែលចំណេញគឺយួនបងប្អូនចាំមើលទៅហើយអស់លោកណាបណ្ឌិតអស់លោកខ្លះណាដែលកំពុងតែតាំងខ្លួនធ្វើឯងក្រាន់បើណាដឹកនាំប្រទេសដោយមិនមានលោកសំនឹងស៊ីបង្កើតក្រុមនេះក្រុមនោះចាំមើលទៅចាំមើលបើអស់លោកប្រកែកធ្វើចុះតែខ្ញុំចាំមើលតើលទ្ធផលជោគជ័យយ៉ាងណាណាខ្មែរយើងត្រូវសាមគ្គីគ្នាអស់លោកស្រឡាញ់ជាតិ
អស់លោកយល់ថាណានេះមិនល្អលោកឈរនៅលើគំនិតជាតិនិយមណាទោះបីយើងដើរផ្លូវណាក៏ដោយយើងជាខ្មែរត្រូវរួមគ្នាដើម្បីធ្វើចម្បាំងជាមួយពួកកុម្មុយនីសឥឡូវចិនវាឲ្យក្របបែកតើលោកហ៊ុនសែនហើយតែលោកហ៊ុនសែនលោកទាបាញ់ច្រឡំថាគឺជាដំពេចដំមាសណាឥឡូវចាំមើលទៅហើយខ្ញុំសូមបញ្ជាក់ថាថ្មីថ្មីនេះការចាប់របស់ការចាប់អីសេងរដ្ឋាមិនមែនទេតាមពិតប្អូននេះសេងរតនាគាត់នៅអាមេរិកទេណាខាន់ចាន់សុផលបានឲ្យក្រសួងមហាផ្ទៃតាក់ទងជាមួយថៃចាប់មនុស្សល្អចាប់ណាចាប់តែប្រទេសតែផ្ដាស់អាណាថ្ងៃណាមួយគេនឹងចាប់ក្បាលពួកនរឯងវិញហើយទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីវិញលោកឯងមានកំភ្លើងកាន់ថ្ងៃណាមួយគេនឹងវាយយកកំភ្លើងលោកឯងបាញ់លោកឯងវិញហើយចាំមើលទៅណាអស់លោកដែលប្រព្រឹត្តអំពើពុករលួយដែលអាក្រក់ទាំងប្រមាណហ្នឹងអស់លោកមិនទាន់យល់ច្បាប់ HR 526ច្បាស់ទេមានរឿងច្រើនណាស់ដែលនឹងផ្ដល់ផលវិបាកគ្រោះថ្នាក់ដល់អស់លោកដែលពុករលួយដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យដែលដើរតាមហ៊ុនសែនតាមបុគ្គលពេលនោះហើយដែលនឹងនាំគ្រោះថ្នាក់ដល់ប្រទេសជាតិអស់លោកសុបាយទៅណាអស់លោកផ្កើនគេទៅថ្ងៃណាមួយគេឈប់និយាយហើយអាមេរិកកាំងក្តីអន្តរជាតិគេឈប់និយាយហើយគេនឹងធ្វើហើយគេមិនបាច់ប្រើកម្លាំងអីទេបងប្អូនកងទ័ពខ្មែរខ្ញុំមិនមើលងាយទេរត់ក្រោះក៏ភ្លើងទាំងប្រមាណសុទ្ធតែលេតម៉ូដែលបើយើងប្រៀបធៀបជាមួយថៃជាមួយយួនលេតម៉ូដែលថ្មីមែនស្រោមៃមែនប៉ុន្តែលេតម៉ូដែលគេចោលក្នុងឃ្លាំងបាត់ហើយហ្នឹងយកមកឲ្យយើងណាប៉ុន្តែបើមានសង្គ្រាមពិតប្រាកដណាយើងមិនទាន់មានលទ្ធភាពឈ្នះគេទេអញ្ចឹងមានតែយើងប្រកាន់យកលទ្ធិប្រជាធិបតេយ្យបើគណៈបកប្រជាជនត្រូវមួយចិនមួយយួនបើគណៈបកសង្គមជាតិមាននៅខាងអាមេរិកពេលនឹងយកបោះឆ្នោតទៅដល់យុទ្ធធរទៅបើគណៈបកសង្គមជាតិឈ្នះយើងត្រូវតែធ្វើទីផ្សារជាមួយសហរដ្ឋអាមេរិកតែថ្ងៃក្រោយបើគណៈបកណាមួយចាញ់គណៈបកប្រជាជនកាន់អំណាចយើងមិត្តភក្តិជាមួយចិនជាមួយយួនក្នុងនៃប្រទេសយើងឯករាជ្យជាមួយអាមេរិកកាំងទៅយើងមិនចំណេញគេម្នាក់អួតថាខ្លួនឯករាជ្យហ៎អួតថាប្រទេសសុទ្ធតែការពារពលរណភាពទឹកដីណាបើអស់លោកនិយមចិននិយមយួនឆ្លោះគ្នានៅសភាទៅបើអស់លោកចាញ់ឲ្យគេឈ្នះម្ដងណាអូខេប្រកាន់យកលទ្ធិប្រជាធិបតេយ្យគេមានទីផ្សារជាមួយប្រទេសសេរីជាមួយអាមេរិកជាមួយប្រទេសដែលសេរីនៅអាស៊ីប្រទេសយើងជឿនលឿនអស់លោកមិញមិនគិតកន្លែងហ្នឹងអស់លោកមានអំណាចអស់លោកធ្វើអ្វីតាមចិត្តលក់ដីពុករលួយណាប្រព្រឹត្តអំពើអយុត្តិធម៌រំលោភសិទ្ធិមនុស្សធ្វើឲ្យអន្តរជាតិគេមើលឃើញដូចថាអីគ្រាន់បើទៀតល្មមបានហើយអស់លោកណាអំពើអាក្រក់របស់អស់លោកថ្ងៃណាមួយនឹងត្រូវបរាជ័យហើយវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីវិញនឹងកើតជាស្វ័យប្រវត្តិបាទសូមអរគុណបាទសូមជម្រាបលាអរគុណបងប្អូនដែលបានមើលទស្សនៈខ្ញុំមិនខ្វល់យករឿងបុគ្គលមកនិយាយទៀតទេឲ្យនរណានិយាយចុះខ្ញុំដឹងតែរឿងវាសនាប្រទេសជាតិយើងតែខ្ញុំមើលទៅនឹងមានគ្រោះថ្នាក់ទៅអនាគតហើយនឹងមានកម្លាំងបដិវត្តន៍មួយកាលឡើងហើយយួនក៏វាបង្កើតប្រទេសដែលយល់ឃើញថាឲ្យចិនមកចូលក៏គេបង្កើតពេលនោះប្រទេសកម្ពុជាយើងមានគ្រោះថ្នាក់ធំណាស់ហើយអស់លោកដែលពាក់ផ្កាយដែលមានលុយហ្នឹងកុំអកុំទាន់អាលអណាកុំទាន់អាប្រាអំណាចថ្ងៃណាមួយលោកឡើងនោះជ្រោកក៏ពពកប្រយ័ត្នថ្ងៃណាមួយជ្រោកអច្ចលែនហើយវាមានរឿងហើយតាំងពីឆ្នាំ70 75 79មានហើយណាតែខ្ពស់ក៏ពពកប្រយ័ត្នតែជ្រោកអច្ចលែនទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីវិញបើលោកចង់ជិះពាក្យនេះពួកអស់លោកក្នុងគណៈបកប្រជាជនមន្ត្រីក្នុងរដ្ឋាភិបាលហ៊ុនសែនត្រូវតែអនុវត្តច្បាប់សិទ្ធិមនុស្សអនុវត្តនៅសិលធម៌អនុវត្តនៅច្បាប់ជាតិនិងអន្តរជាតិអស់លោកនឹងបានសុខ
បើអស់លោកមិនបានធ្វើទៅតាមពាក្យទាំងនេះទេវប្បធម៌ទឹកឡើងត្រីស៊ីសមោចទឹកហោចស្រមោចស៊ីត្រីវិញនឹងមានហើយហើយអស់លោកកុំស្ដាយក្រោយបាទអរគុណជំរាបលាម្ដងទៀតបាទ